ឥឡូវនេះដើម្បីកុំឲ្យពេលវេលាចេះតែអូសបន្លាយទៅដែលឥតប្រយោជន៍សូមញោមញាតពុទ្ធបរិស័ទទាំងអស់ងាកប្រភ័ក្រដ៏ស្រស់ប្រំប្រៃសម្ដៅទៅដល់អនុថែក៏ចូលដល់បញ្ហាធរអាចូលដល់បញ្ហានៃកម្មវិធីបុណ្យដែលលោកអ្នកម្ចាស់ផ្ដើមទៀនប្រធានម្ចាស់ផ្ដើមបុណ្យបានប្រកបធ្វើក្នុងទីនេះហើយសង្កេតឃើញទៅញោមញាតពុទ្ធបរិស័ទទាំងអស់ក៏លះកាត់ទាំងពេលវេលាលះកាត់ទាំងទ្រព្យសម្បត្តិខ្វល់ខ្វាយបង្អោនរូបកាយគោរពប្រតិបត្តិកាន់ព្រះពុទ្ធសាសនាទាំងស្រីទាំងប្រុសទាំងចាស់ទាំងក្មេងទាំងម្ដាយឪពុកកូនចៅទាំងអស់តែងតែដឹកនាំគ្នានឹងឯងកាន់ព្រះពុទ្ធសាសនាយូរយារណាស់រហូតមកដល់ពេលនេះហើយខ្ញុំកណាឆ្ងល់អញ្ចេះញោមញាតពុទ្ធបរិស័ទទាំងអស់ដែលគាត់បង្អោនចិត្តគោរពប្រតិបត្តិកាន់ព្រះពុទ្ធសាសនានឹងតើព្រះពុទ្ធសាសនាបានផ្ដល់ផលប្រយោជន៍អ្វីខ្លះបានជាគាត់នឹងឯងនាំគ្នាកាន់ព្រះពុទ្ធសាសនានឹងអនុថែសូមនិមន្តដោះស្រាយបានផ្ដល់ផលប្រយោជន៍ផ្ដល់សេចក្តីសុខសូមនិមន្តជ្រាបសាធុផ្ដល់ផលប្រយោជន៍ផ្ដល់សេចក្តីសុខអត់ជ្រាបទេតើផ្ដល់ប្រយោជន៍ផ្ដល់សេចក្តីសុខរបៀបម៉េចខ្លះដែរទៅអនុថែអត្តបាយស្រាយសេចក្តីឲ្យល្មមដាក់បានមកលើសូមនិមន្តសេចក្តីសុខទី1គឺសុខខ្លួនយើងម្នាក់ម្នាក់កើតຕົកណាស់ញោមញាតមួយចំនួននឹងមកមិនរីកទេកុំតែបានព្រះពុទ្ធសាសនាជួយម្លេះកើតຕົកណាវាសមនឹងអ្នកខ្លះវាមានកូនចៅធ្វើបាបអ្នកខ្លះក៏មានប្តីគ្រួសារធ្វើបាបមិនដឹងថាបានណាជួយអស់ពីពឹងឥឡូវទៅពឹងខ្មោចម៉ែខ្មោចអីគាត់មិនដែលឃើញត្រឡប់មកវិញទេអញ្ចឹងគាត់រកពធរនឹងជួយមានតែពធរដែរធ្វើឲ្យគាត់បានសុខកាយសបាយផ្លូវចិត្តព្រោះសបាយក្មេងក្មេងតែគេកើតຕົកទៅគេជួលបាសយកមកបើកក្ដុងក្ដុងទៅគេឈរធាក់ដីតរតបែកញើសជោកទៅគេសបាយដែរព្រោះដល់តែចាស់ចាស់តែកើតຕົកទៅជួលបាសមកឲ្យគាត់ធាក់ដីគាត់មានកម្លាំងអីធាក់បើដើរឈើច្រត់នឹងទិញតែទៀមចង់រួចទៅឲ្យបើអញ្ចឹងគាត់រែងសបាយអាផ្លូវនឹងឲ្យមានតែសបាយនឹងធរសបាយនឹងបន់សេចក្តីសុខពុកកលៈសបាយសបាយនឹងបកុលអាសនៈសបាយសបាយនឹងកលែងនៅរួចអាហារសបាយមានអាហារហូបចុកគ្រប់គ្រាន់នឹងធម្មសបាយសបាយក្នុងធម៌នាំឲ្យខ្លួនយើងនឹងប្រាសចាកទុក្ខសោករោគវិបត្តិជាប់ជាពាក់មួមីភ័យអាសន្នអន់ក្រដែលកើតឡើងនឹងបធរទៅលៀងទៅជំរះទៅប្របបងទៅបដិញ្ញចេញពីខ្លួនឯអស់អានឹងខ្លួនឯងមិនត្រឹមតែសុខខ្លួនឯងទេទី2បានសេចក្តីសុខដល់សង្គមគ្រួសារគ្រួសារណាក៏ដោយតែមិនយកធម៌មកដាក់ទេម៉ែឪកូនចៅមិនដឹងគុណមិនដឹងទោសមិនដឹងខុសមិនដឹងត្រូវម៉ែវាយឪកាប់ម៉ែកូនយំឡែឡែចោះចោលផ្ទះលែងគ្រប់ម៉ែលែងគ្រប់ឪដាក់ថ្នាំឲ្យម៉ែឪសន្លប់យកលុយអស់ម៉ែឪមកឲ្យលុយតិចបិចបោចយកតាំងពីវិទ្យុមញ៉េទូរទស្សន៍ទៅលក់ទៅដូរសពបែបយ៉ាងអានឹងមកទៅពីអត់មានសិលធម៌អត់មានយកបឋមមកអប់រំសង្គមក្នុងគ្រួសារក៏មិនសក់ដែររួចដល់តែមានធម៌កូនក៏ខ្លាចបាបម៉ែនឹងក៏មានព្រំវិហារធម៌សង្ឃហធម៌ទៅលើកូនកូននោះក៏មានកតញ្ញូដឹងគុណម៉ែដឹងគុណឪគ្រួសារគេសុខសានសប្បាយសុខកាយសប្បាយចិត្តជប់ជុំគ្នាល្អណាស់
ដោយសភាសត្វចាស់ចាស់ខ្មែរយើងពោលថាគ្មានអ្វីសប្បាយជាងការជួបជុំបងប្អូនកូនចៅទេព្រោះតែអញ្ចឹងឯងបានជាសែនក្បាលទឹកសែនកតុយទឹកចូលឆ្នាំចិនចូលឆ្នាំខ្មែរគេកាត់រកជួបជុំបងប្អូនគេដើម្បីញ៉ាំងការសប្បាយនឹងដែរសេចក្តីសុខទី3នាំសុខមកដល់សង្គមជាតិប្រទេសជាតិយើងរាល់ថ្ងៃបើសិនជាកុំមានពុទ្ធសាសនាប៉ះដៃយកដៃប៉ះជើងយកជើងមិនយកយល់គ្នាក៏មិនសុខដែរអញ្ចឹងចេះអត់ឱនឲ្យគ្នាទៅវិញទៅមកតាំងពីចរាចរណ៍មសៀវបាយធ្វើដំណើរសពយ៉ាងអនុគ្រោះសន្តោសប្រោសប្រណីដល់គ្នាហ្នឹងសុខដល់សង្គមជាតិបានគេគ្រប់គ្រងយកសាសនាមកដាក់ជាបាវចនាថាជាតិសាសនាព្រះមហាក្សត្រហើយនាំសេចក្តីសុខមួយទៀតមកដល់ពិភពលោកពិភពលោកត្រូវការសាសនាជួយតម្រែតម្រង់ទិសបើគ្មានសាសនាគ្មានគុណធម៌សីលធម៌ទេកើតសង្គ្រាមលោកជាបន្តបន្តហើយបើអញ្ចឹងតើតែមានសាសនាទើបនាំសេចក្តីសុខទាំងអស់ហ្នឹងសុខខ្លួនឯងសុខក្នុងសង្គមគ្រួសារសុខក្នុងប្រទេសជាតិសុខក្នុងពិភពលោកខ្ញុំកណាសំដែងថានាំមកប្រយោជន៍សេចក្តីសុខទាំង4យ៉ាងហ្នឹងខុសឬត្រូវបើត្រូវក៏ត្រូវទៅបើខុសអស់ក្បួនហើយសូមជ្រាបសាធុជ្រាបហើយអនុថែថាដែលយើងដាក់កាយថ្វាយខ្លួនគោរពកាន់ព្រះពុទ្ធសាសនាដោយសារព្រះពុទ្ធសាសនានឹងឯងនាំសេចក្តីសុខមកឲ្យយើងឲ្យខ្លួនឯងផងសង្គមខ្លួនដល់គ្រួសារផងពិភពលោកទាំងមូលផងសង្គមប្រទេសជាតិផងស្ដាប់បានហើយអនុថែប៉ុន្តែខ្ញុំកណានឹងមានការងឿងឆ្ងល់ប៉ុន្តែមុននឹងឆ្ងល់សំណើគ្រប់ត្រនៅចម្លើយរបស់អនុថែអរគុណណាស់ដែលបានឆ្លើយមកពីរស់ក្បោះក្បាយចំចំណុចដែលញោមញាតត្រូវចិត្តផងពីព្រោះថានៅលើពិភពលោកនេះបើសិនជាអត់សាសនាទេប្រកបប្រច័កឆ្លោះតោះតែងគ្នាអត់បានសក់ទេញោមអញ្ចឹងហើយបើណាមានពុទ្ធសាសនាធ្វើឲ្យមនុស្សយើងស្លូតមានធម៌ក្នុងខ្លួនហើយបើសិនជាអត់មានធម៌ក្នុងខ្លួនទេអានឹងទៅជាសត្វតិរច្ឆានពីព្រោះសត្វតិរច្ឆានវាមានសញ្ញា3វាមានជីវិតសញ្ញាកាមសញ្ញានិងអាហារសញ្ញាហើយចំណែកមនុស្សយើងវាមានសញ្ញា4ខុសអំពីសត្វ1ជីវិតសញ្ញាក៏មានដូចសត្វអាហារសញ្ញាក៏មានដូចសត្វកាមសញ្ញាក៏មានដូចសត្វប៉ុន្តែវាខុសមួយគឺធម្មសញ្ញាអញ្ចឹងមនុស្សយើងមានគុណតម្លៃពិសេសនៅត្រង់មានធម៌ហើយតើអត់មានធម៌ទេអានឹងដោយសត្វតិរច្ឆានអញ្ចឹងចឹងហើយបានជាញោមញាតបង្អោនកាយថ្វាយខ្លួនគោរពសាសនាហើយចំណុចអារឿងសុខក្នុងសង្គមសុខក្នុងពិភពលោកអីហ្នឹងខ្ញុំកណាមិនឆ្ងល់ទេអនុថែឆ្ងល់អារឿងសុខស្រុកសុខឲ្យនៅដល់ខ្លួនឯងណាតើសេចក្តីសុខដែលបានមកផ្ទាល់ខ្លួនយើងហ្នឹងតើសេចក្តីសុខនឹងឯងមានប្រមាណយ៉ាងដែរទៅមកដល់ខ្លួនហ្នឹងអនុថែសូមនិមន្តដោះស្រាយមានប្រមាណមានទៅរាប់មើលទៅឃើញប្រមាណប៉ុណ្ណឹងហើយសូមជ្រាបអេហេមិនចង់ដឹងថាប្រមាណប៉ុណ្ណឹងទេចង់ដឹងថាឲ្យអនុថែបកស្រាយមើលតើអាចមានចំនួនឬក៏បរមាណាយើងអាចរាប់បានទេហើយបើសិនជាដឹងសាកបន្តិចទៀតមើលសូមនិមន្តបាញ់មាញ់ខ្ញុំកណាលឺប្រគុណម្ចាស់រៀបរាប់ពីមនុស្សនឹងមានសញ្ញា4រួចសត្វនឹងសត្វដេរឆាននឹងមានសញ្ញា3អញ្ចឹងខ្ញុំកណាចង់ដឹងទេ
តើមនុស្សហែងសัตว์វាខុសគ្នាត្រង់កន្លែងណាមនុស្សហែងមន់ខុសគ្នាត្រង់កន្លែងណាសូមនិមន្តឆ្លើយមនុស្សនិងសัตว์ខុសគ្នាត្រង់ណាមនុស្សនិងមន់ខុសគ្នាត្រង់ណាអីអាម៉េចបានទៅយកមនុស្សនិងមន់ទៅប្រត្រៀបធៀបគ្នាអញ្ចឹងយោមន់មានស្លាបមនុស្សអត់ស្លាបឯអនុថែខុសគ្នាមួយហើយមនុស្សមានធម៌សត្វអត់ធម៌ទេវាខុសគ្នាអញ្ចឹងហើយម្យ៉ាងម៉េចអានឹងខ្ញុំសូមឆ្លើយប៉ុណ្ណឹងសូមនិមន្តជ្រាបចុះមនុស្សមានចំពោះអត់អូមនុស្សអត់ចំពោះញោមប៉ុន្តែមានមាត់មើលប្រគុណម្ចាស់បជាឲ្យច្បាស់មើលមនុស្សហែងមន់ខុសគ្នាត្រង់ណាខុសគ្នាត្រង់មនុស្សអត់ស្លាប់ឯកណាមនុស្សមានសញ្ញា4ហើយដល់ទៅសត្វវាមានសញ្ញា3ជីវិតតជីវិតសញ្ញាវាដឹងតែវារស់ទេយាប៉ុណ្ណឹងវាយវាខ្លាចស្លាប់វារត់ដឹងតែវារស់ទេហើយដល់តែអាហារសញ្ញាដឹងតែឃ្លានទេតែឃ្លានលបមើលតែមកស៊ីលួចដល់អាកាមសញ្ញាបើសត្វឆ្កែផងដល់ខែដល់អាដីវាលូរអគ្នាហើយតែវាលូរអគ្នាចាស់ចាស់បឆោតថាឆ្កែឃើញខ្មោចក្មេងដែលហ៊ានចោះដីរួញពវៀនអស់តាមពិតទីលូសញ្ញោគ្នាស្រែកថានៅឯណាវើយមួយថាអញនៅនេះវើយកាត់រគ្នាអញ្ចឹងទៅអានេះវាដឹងតែសញ្ញាដឹងតែអញ្ចឹងនេះហើយដល់តែមនុស្សមិនត្រឹមតែដឹងប៉ុណ្ណឹងឯងសញ្ញាទាំង3ហ្នឹងហើយមានធម៌សញ្ញាដឹងគុណទោសខុសត្រូវដឹងឪដឹងម៉ែដឹងចាស់ព្រឹទ្ធាចារ្យដឹងតួនាទីខ្លួនថាខ្លួនកើតឡើងហ្នឹងអាយុប្រមាណហើយត្រូវធ្វើអីខ្លះដល់ម៉ែម៉ែចាំតាំងពីតូចលៀងគក់ច្បាច់សពបែបយ៉ាងដោះតាក៏ដោះឲ្យដែរដោះអាលឲ្យយើងងូតទឹកឲ្យយើងបោកខោឲ្យយើងហើយកាលពីមួយខែដំបូងគាត់ងូតឲ្យប្រមាណដងហើយមួយឆ្នាំគាត់ងូតឲ្យប្រមាណដងពីរឆ្នាំងូតឲ្យយើងប្រមាណដងដោះខែឲ្យយើងប្រមាណដងឥឡូវនេះអាយុ10ឆ្នាំជិត20ឆ្នាំ30ឆ្នាំឲ្យតើយើងងូតទឹកឲ្យម៉ែស្មើគ្នាវិញហើយនៅនៅសោះមិនបាច់គិតដល់រឿងបាយទឹកនំចំណីទេគ្រាន់តែងូតទឹកមកមុខនឹងមិនតាន់ស្មើទេហើយបើអញ្ចឹងសួរតែជាពាក់គុណគាត់ដែរជាពាក់ហើយអញ្ចឹងយើងគួរទេដល់ពេលដល់វេលាទេនឹងរកស៊ីចិញ្ចឹមទំនុកបំរុងគាត់វិញហើយនៅផលមមឲ្យកូនគេអ្នកចេះអ្នកដឹងតែពេញកំឡោះពេញកមុំគេមានគូសកគេរកការងារធ្វើគេចេះចិញ្ចឹមម៉ែចិញ្ចឹមឪគេទំនុកបំរុងរហូតអាត្មាស្គាល់ក្មេងៗច្រើនណាឥឡូវទៅរស់ស៊ីនៅប្រទេសកូរ៉េត្រឡប់មកវិញធ្វើបន់ជូនម៉ែជូនឪចាស់ចាស់តម្លើងតែភ្នែកមើលថាវាមិនដែលឃើញក្មេងប៉ុណ្ណឹងជាម្ចាស់បន់ឥឡូវអាត្មាដើរបន់ជាមួយក្មេងៗអាយុ25ឆ្នាំម្ចាស់បន់កាន់តែច្រើនណាម្ចាស់បន់ដល់ធំអាយុតែ25ឆ្នាំឯងធ្វើបន់ឲ្យល្បីល្បីពេញភូមិមកពីគេយកធម៌មកដាក់ខ្លួនគេយល់ដឹងពីតួនាទីគេជាកូនតាន់ម៉ែឪភ្នែកមាត់នៅចំហពងកូននៅឈរដៃនៅត្រទទួលកម្មកើតភ្នែកនៅមើលឃើញតែបន្តិចទៀតគាត់ដួលឡើយគាត់ស្លាប់ហើយគាត់បិទមាត់ហើយហើយពេលនោះយើងរកលុយរកកាក់បានខកខ្លួនហើយនឹងទៅធ្វើម៉េចគេនៅម៉ែណាឪឯងម៉ែឪស្លាប់បាត់អត់ទាន់បានធ្វើសេចក្តីល្អជាមួយម៉ែផងគាត់ស្លាប់បាត់អ្នកខ្លះតាំងពីកើតមកទល់ប៉ុណ្ណេះមិនទាន់បានថ្វាយអង្គម៉ែម្ដងផងម៉ែស្លាប់បាត់រឿងនឹងហើយជារឿងសោកស្ដាយបើអញ្ចឹងមនុស្សគេចេះគិតអញ្ចឹងគេថាបើមិនបានរកស៊ីចិញ្ចឹមទំនុកបំរុងគាត់ទេក៏កុំតែឲ្យគាត់ប្របាក់ចិត្តដោយសារយើងទៅវាចោលទៅហើយគាត់គ្មានចង់បានអីទេអញ្ចឹងមនុស្សវាគិតចេះគិតអញ្ចឹងខុសពីសត្វហ
ើយបើយើងធៀបជាមួយមន់ខ្ញុំកណាលឺគេថាទេជិះក្នុងឡានទៅលឺចាស់ចាស់គាត់ជំនុំគ្នាទៅក៏ស្ដាប់ចាំមិនដឹងគាត់ស្ដាប់លោកគ្រូអង្គណាទេទេគាត់ថាមន់ហ្នឹងវាមិនដែលយកកូនទៅផ្ញើយាយវាទេហើយចំណែកមនុស្សចេះយកកូនទៅផ្ញើយាយគេថាខុសគ្នាត្រង់ថ្នឹងអរិខ្ញុំកណាំដឹងលឺពីគេដែរទេគេជំនុំគ្នាក្នុងឡានដោយប្រគុណម្ចាស់ចង់ដឹងច្បាស់សួរមកបាយខាងនេះដឹងហើយសូមនិមន្តជ្រាបសាធុដល់អនុថែថាអញ្ចឹងទៅបាននឹកឃើញញោមនឹងឲ្យជីកឡានមកញោមស្រីស្រីក៏ថាមន់ហ្នឹងវាមានចំណុចពិសេសល្អជាងមនុស្សនៅត្រង់មន់ហ្នឹងវាមានកូនអត់យកទៅផ្ញើយាយទេអត់ឲ្យយាយបំរើចិញ្ចឹមថែរក្សាឲ្យទេប៉ុន្តែមនុស្សយើងពេលរវល់ខ្លាំងពេកទៅអាចយកកូនទៅផ្ញើយាយឲ្យមើលថែឲ្យបានអេល្អដែរតើណាយល់អចេះរកឃើញបងហើយអនុថែបកស្រាយចំណុចធម្មសញ្ញានឹងល្អណាស់ញោមមាតាបិតាលះបង់មិនថាតែពេលវេលាលុយកាក់ទេសូម្បីតែទឹកចិត្តនឹងគាត់ផ្ដល់ឲ្យកូនប្រុសស្រីទាំងអស់ក៏ខំថែរក្សាបីបាច់តម្រង់ទាំងបានធំហើយថែរក្សាចិញ្ចឹមរូបរាងកាយធំហើយកូនខ្លះធំតែរូបរាងកាយប៉ុន្តែចិត្តគំនិតនឹងវាមិនធំសោះវានៅតែរអរឿងវានៅតែអុកឡុកវានៅតែមិនដឹងគុណទោសមាតាបិតាដល់តែពេលអញ្ចឹងហើយបានជានៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធសម្ដែងថាកូនណាដែលមិនដឹងគុណម្ដាយមិនដឹងគុណឪពុកហ្នឹងកូននឹងឯងទៅទីណាកន្លែងណាមិនសូវបានសុខបានចម្រើនទេវតាក៏មិនសូវមិនថែរក្សាដែរអញ្ចឹងកូនហ្នឹងមិនចម្រើនទេនៅក្នុងសង្គមគេមិនសូវជារាប់អានទេកូនដែលមិនដឹងខុសមិនដឹងត្រូវមិនដឹងគុណមាតាបិតាហ្នឹងឥឡូវចូលដល់សំណួរយើងវិញបន្ថែមទៀតអនុថែដែលអនុថែបកស្រាយខាងដើមថាអ្នកកាន់ពុទ្ធសាសនាតែនាំសេចក្តីសុខមកឲ្យតើខ្លួនតើសេចក្តីសុខដែលបានមកដល់ផ្ទាល់ខ្លួននោះតើសុខនោះមានប្រមាណដែរអនុថែសូមនិមន្តឆ្លើយសម័យមួយកហបតីទាំងឡាយចូលទៅថ្វាយង្គំសួរព្រះដ៏មានព្រះភ័ក្ត្រថាបបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឆ្ងល់ណាស់ចុះសេចក្តីសុខរបស់ព្រះហោះអ្នកដែលនៅគ្រប់គ្រងផ្ទះសំបាននឹងមានប្រមាណទៅព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់អនុសន្ធិសម្ដែងតបពាក្យកហបតីទាំងនោះដោយពាក្យថាចត្តារិមានិកហបតយោគហិសុខានិអដ្ឋិសុខังភូក្យសុខังអនន្តសុខังអនវជ្ជសុខังមនាលកហបតីទាំងឡាយសេចក្តីសុខរបស់ព្រះហោះអ្នកដែលនៅគ្រប់គ្រងផ្ទះសំបានបើគិតទៅមាន4យ៉ាងទី1អដ្ឋិសុខសុខពីព្រោះមានទ្រព្យសម្បត្តិតបានវែកខ្វះឆ្នាំបានល្អីក៏តាំងខ្វះជាងអេបានប្រឹកខ្វះល្ងាចបែបហោសុកមិនឃើញទេកុំបបួលទៅវត្តអណាឡោមមិនទៅទេកុំថាឡើយដល់បបួលទៅវត្តបតុមទៅវត្តណាឡោមទៅផងបើបានប្រឹកខ្វះល្ងាចយ៉ាងនេះនោះបើអញ្ចឹងតើតែមានបាយមានទឹកហូបចុកដែរបានរកសេចក្តីសុខឃើញទី2បរិភោគៈសុខខាងបើមានទ្រព្យហើយគេមិនអោយចាយក៏អត់សុខដែរដេកតាយាមដេកតាការពារហួងហែងហួងហែងស្លាប់ចោលទ្រព្យអស់លិញដោយកេតនាថាយាយណានោះចៅនោះចេះតែទិញខោទិញអាវសពុតជូនគាត់កមាគាត់អត់ហ៊ានប្រើទេខ្លាចកាចាស់ចេះតែបត់ទុកបត់ទុកមានអីស្រាប់តែប្រើតាអាកាចាស់កាចាស់គាត់ស្លាប់ទៅគេយកអាថ្មីដាក់ពីលើមឈូសទៅដុតឆេះខ្ទេចវាចែទុកឲ្យភ្លើងស្លៀកទៅវិញមានយាយណានោះទៀតពុកគាត់សម្រាប់នឹងអាកាចាស់ឯងហ
ើចៅនោះអាណិតទៅអាណិតទិញពុកថ្មីយកទៅជូនយាយយាយមិនព្រមគេញាពុកថ្មីនឹងសម្ញានតាពុកចាស់ចៅនោះនឹកថាឯងមើលទៅយាយនឹងគាត់មិនព្រមលះបងអាចាស់នឹងចៅនេះជាមួយតែគាត់ទៅវត្តបាត់លួចយកដុតចៅស្អែកដើរថ្ងៃសិលយាយទៅវត្តបាត់ចៅលួចយកទៅដុតចៅខ្ទេចដាក់អាថ្មីរៀបឲ្យស្អាតជូនគាត់ត្រឡប់មកវិញយាយអង្គុយយំហាមភ្នែក2ថ្ងៃអាមិចបានយំស្វាងបន្តិចដកចកាមន់ប្រាប់ចៅចៅឯងដឹងដែរចៅឯងជូនក្តីម៉ែចៅឯងជូនក្តីពីកឡងមកអារូបសមែនសមោមក្តីរូបអីទេនៅក្នុងនឹងអាទាំងអស់ហ្នឹងហ៎សំទុកប្រមាណឆ្នាំហើយនៅក្នុងនឹងទាំងអស់ហើយវាយកទៅដុតចោលមានអីនៅទៀតអូមែនយំស្ដាយពុកឯងយំស្ដាយរូបសមែនសមោមមានអារត់ទៅវិញហ៎បើអញ្ចឹងវាមានអញ្ចឹងដែរអញ្ចឹងទេតើតាបានទ្របសម្បត្តិឲ្យចាយវាយខ្លះអញ្ចឹងបានថាកូនកូនបើចង់ឲ្យម៉ែសប្បាយជូនលុយជូនកាក់គាត់ប្រឡែងគាត់ទៅប្រហែលគាត់ជាប់ចំណងព្រោះយាយតាបើគិតមែនតែនជាប់ចំណងចំណងអត់ខ្សែចងពុកចងម៉ែចងតាំងពីតូចចងមកដល់ពេលនេះចំណងនឹងអត់ខ្សែទេប៉ុន្តែមើលអត់ឃើញទេបើជាប់ទៅណាទៅបន់គេទៅអង្កើទេពោះប៉ិនកជើទៅឯណាបានមកឯងអើយទៅបន់គេវត្តណាឡោមទៅអង្កើទេពោះប៉ិនកជើណែមកទៅទៅទៅហ៎ទៅទេម៉ែវាមានរវល់ខ្ញុំទៅអង្កើទេដល់ទៅពេលបន្តិចទៅស្រាប់តែកូនខ្ចីគេប្របួលហ៎ថ្ងៃហ្នឹងគេទៅមណ្ឌលគិរីទៅហ៎ទៅឯណាម៉ែវាកូនខ្ចីហ៎ទៅមួយហើយខាងម៉ែទៅណាបានបើកូនខ្ចីដែរអើទៅអត់រួចដែរជាប់ហ៎គេប្របួលមកយើងចូលសមាធិសិលគេហ៎ចូលសមាធិសិលអីមាត់អីលហុងនេះអត់អីឲ្យវាស៊ីអើបើអញ្ចឹងថ្ងៃក្រោយទៅគេប្រាប់ថាមកនោះគេហែស្អីទៅកសាងតំបូលកត់តំបូលពហិរនៅប៉ៃលិនចូលគេហីចូលលើណាជាពាក់ថ្លៃពេតកូនឈឺមិនទាន់សងគេរួចផងដល់គិតសោះព្រោះទៅវាជាប់អើជាប់អញ្ចឹងទៅដល់ផុតពីនឹងបន្តិចទៅរៀនហើយអារឿងរៀនហ្នឹងរៀនពីដើមនឹងរៀនឥឡូវវាខុសគ្នាក្មេងពីដើមប្រកឡើងតបាយកកនេះកណ្ដៀបសភៅទៅរៀនហ្នឹងមិនស្រួលគប់ក្តារឲ្យហែតាមផ្លូវជំនន់អាត្មាអីមិនសូវខ្វល់ប្រមាណទេក្មេងឥឡូវនេះបើមិនបានពី 3,000 នេះមិនទៅទេស្រុកស្រែបើស្រុកអំពេញមិនបាន 10,000 នេះមិនទៅទេហើយខ្លះទៀតនោះពីជំនាន់ដើមគេទៅតែដើរហ្នឹងឯងជួនកាលខោបងកហ្នឹងក៏បានតែចាំចិត្តដល់សាលាចាំស្លៀកក្មេងឥឡូវអត់ទេបើថាមិនបានកង់ឲ្យវាវាមិនទៅទេដល់តែទំនើបមែនតើមិនបានម៉ូតូឲ្យវាវាមិនទៅទេសាលានៅឯនេះទេសាលាប៉ុន្តែដល់គ្រូថ្នាក់លីតំណឹងនោះឆ្ងល់អីមិនទៅគ្រូថ្នាក់ឯនោះវាសាលានៅឯនេះអាហ្នឹងមិនដឹងទេអាថ្វាក៏ស្រាវជ្រាវមិនទាន់ឃើញដែរបើអញ្ចឹងក្មេងឥឡូវរៀនអស់លុយម៉ែកាន់តែច្រើនណាសេវាកម្មថ្លៃទឹកថ្លៃភ្លើងថ្លៃរៀនគួរឲ្យនឹងថ្លៃទូរស័ព្ទទៅទៀតបើអញ្ចឹងទេម៉ែឪប្របិចប្របោចរីកធំសំទុកឲ្យកូនអញ្ចឹងគេប្របួលទៅបន់ទៅពីនែណាក៏ចង់គេដែរបើធ្វើម៉េចឯងនេះវាបដោះបដាលកូនសិនតម្រាំបានការងារធ្វើមួយមួយចង់អស់ពីពោះពីប៉ុងឲ្យខ្សាប់ខ្សៀវគ្នាបងប្អូនត្រូវខ្ចីខ្ចីត្រូវបដាក់គេសិនដើម្បីឲ្យកូនបានការងារមិនតន់ដឹងអីផងស្រាប់តែគេមើលឃើញគ្នាឯណាត្រូវគ្នាមកផ្សព្វទៀតហើយចោបហើយរត់ការស្ដីតដឹងឲ្យគ្នាគ្នានឹងតម្រាំតបានសម្រាប់មួយនោះអស់លុយមិនស្ទើរទេខ្ចីគេខ្លះឯណែខ្លះឯណោះខ្លះការឲ្យកូនគេសុខសប្បាយគ្នាគេម៉ែឪដើរសងបំណុលគេឡើងវិញវាអញ្ចែមានលុយឲ្យលុយមានផ្ទះឲ្យផ្ទះមានដីឲ្យដីមានមាសឲ្យមាសមានជ្រូកឲ្យជ្រូកមានគោឲ្យគោចែកគេឲ្យអញ្ចឹងម៉ែឲ្យឃើញតែរវល់ជាប់ចំណងរហូតឲ្យតតគ្នាឥឡូវការហើយថាគាត់រួចឯងរួចតែបងឯងនៅប្អូនបន្តមកទៀតប្រហែលថ្ងៃក្រោយមកទៀតអាប្អូននឹងរត់ការមិនទាន់បានសម្រេចផងអានោះថ្ងៃថ្ងៃមួយបាត់ហើយហើយទៅដល់តែរវល់ការងារខ្លាំងយកថ្ងៃថ្ងៃហ្នឹងមកដាក់នៅម៉ែនឹងមួយទៀតអឺ
កណ្ណវ័នក៏អញ្ចឹងជាប់ចំណងរហូតជាប់ទៅប៉ុនគេមិនកើតទៅណែមិនកើតដល់ទៅពេលឥឡូវចាស់មែនតើនៅមើលគេសកសកឯងដែរគេមានសិទ្ធគេទៅប៉ុនណេះទៅប៉ុននេះណោះឯងកើតមកមួយជាតិគេដែរមិនដែលបានទៅណាគេចិត្តដល់ថ្ងៃស្លាប់ទៅវិញហើយគួរឲ្យអាភ័ព្វខ្លួនណាហេគាត់សំណោះអញ្ចឹងឯងកើតមកមួយជាតិគេដែរមានលុយមានកាក់